បាទបងប្អូនម្សិលមិញមានព័ត៌មានចេញយ៉ាងក្តៅកគុកតែម្ដងដោយថ្មីថ្មីនេះកីឡាករបួខៅឬហៅថាសម្បត្តិជនជាតិគួយហាក់ដូចជាអត់ដេកឬក៏គាត់គេងមិនលក់បានចេញមុខមកការពារឈ្មោះប្រភេទកីឡាប្រដាល់មួយថៃជាប់គ្នាមិនដាច់តែម្ដងបន្ទាប់ពីកម្ពុជាប្រកាសលុបចោលនៃការប្រកួតកីឡាប្រដាល់មួយថៃចេញពី SEA Games លើកទី32នេះហើយដាក់ជំនួសដោយការប្រកួតកីឡាគុនខ្មែរវិញហ្នឹងណាអញ្ចឹងកីឡាករបួខៅបាននិយាយនៅក្នុងការសម្ភាសន៍ថ្មីនេះថាមើលមុខមាត់គាត់ផងមើលរូបរាងគាត់ផងសង្ហាបែបនេះលយបែបនេះសមអត់ថាជាកីឡាកររបស់ខ្មែរកន្លែងហ្នឹងគឺធ្វើឲ្យបងប្អូនយើងខឹងខ្លាំងមែនតើមានន័យថាម៉េចកីឡាករជនជាតិខ្មែរហ្នឹងមិនអាចសង្ហាមិនអាចលយបានមែនហើយមិនត្រឹមតែប៉ុណ្ណោះគាត់បានបន្តទៀតថារឿងកម្ពុជាដាក់គុនខ្មែរនៅ SEA Games ជាសិទ្ធិរបស់គេយើងមិនអាចនិយាយអ្វីបានទេគុនខ្មែរគឺត្រឹមតែលំដាប់អាស៊ានហ្នឹងយើងកុំទៅខ្វល់អីយើងត្រូវនិយាយដល់ព្រឹត្តិការណ៍អូឡាំពិកវិញព្រោះរបស់ថៃយើង original លេខ1ទៅហើយក្រោយលើកឡើងបែបនេះបងប្អូនបងប្រុសអុកញ៉ាស្រីចន្ទថនបានមានប្រសាសន៍ថានេះជាសម្ដីចេញពីមាត់បួខៅមិនអីទេខ្មែរមិនចង់បានបួខៅទេក្នុងនាមខ្ញុំបាទជាអនុប្រធានកិត្តិយសរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរខ្មែរក៏មានអ្នកខ្លាំងដែរបើខ្មែរវាយបួខៅឈ្នះខ្ញុំឲ្យវិឡាមួយនិងឡានមួយថែមទាំងថវិកាបន្ថែមប្រចាំរយៈពេល10ឆ្នាំជាប់គ្នាតែម្ដងនេះជាការលើកទឹកចិត្តដល់កីឡាករខ្មែរតស៊ូដើម្បីមុខមាត់មាតុប្រទេសជាតិយើង I love Cambodiaនឹងហើយបងប្អូនអញ្ចឹងដំណឹងប្រកាសរបស់បងប្រុសអុកញ៉ាស្រីចន្ទថននឹងភ្លាមៗក៏បានដឹងឮទៅដល់បួខៅហើយគេក៏បានឆ្លើយតបវិញដោយបានជាសារព័ត៌មាននោះទៅក្នុងផេកផ្ទាល់ខ្លួនរបស់គាត់តែម្ដងនោះដោយលើកមកថាសូមមេត្តាប្រាប់ប្រណីផងបាទហើយដាក់អេម៉ូជីបែបនេះហូហូគឺឌឺខ្លាំងមែនតែនបួខៅបាទហើយតាក់តងនឹងរឿងនេះមានមតិខមមិនប្រៀបតែម្ដងពីបងប្អូនខ្មែររបស់យើងបាទខមមិនពីបងសុកវឌ្ឍនៈបានលើកមកថាមនុស្សដែលភ្លេចកំណើតភ្លេចអត្តសញ្ញាណជាតិបែបនេះបើថៃចង់បានឲ្យគេយកទៅមនុស្សបែបនេះមានកាន់តែច្រើនកាន់តែល្អបន្តិចទៀតថៃនឹងសម្បូរទៅដោយធនធានមនុស្សដែលភ្លេចកំណើតនិងវង្វេងប្រវត្តិសាស្ត្រខ្ញុំគិតថាទុកលុយនឹងចូលរួមឧបត្ថម្ភដើម្បីពង្រឹងសមត្ថភាពកីឡាករខ្មែរវិញកុំលើកដំកើបួខៅពេកវាគ្មានតម្លៃសម្រាប់កម្ពុជាទៀតទេពេលពួកយើងលែងតាមដានវានាំគ្នា unfollow page បួខៅនោះវាភ្ញាក់ខ្លួនហើយខ្ញុំឃើញកន្លងមកភាគច្រើនគឺប្រជាជនខ្មែរយើងតាមដាននិងគាំទ្រវាច្រើនដល់ពេលពួកយើងឧបត្ថម្ភដល់កីឡាករនិងកម្មវិធីខ្មែរយើងហើយលោកអុកញ៉ារួមគ្នាបង្កើតកម្មវិធីធំៗដើម្បីទាក់ទាញបរទេសវិញបួខៅនេះខ្ញុំស្អប់ចរិតរឹកពៀវវាណាស់តាំងពីដើមមកមានចិត្តក្រអឺតក្រទមខ្ញុំយល់ថាគ្មានស្ថានីយ៍ណាមានលទ្ធភាពគ្រប់គ្រាន់នឹងយកបួខៅមកវាយជាមួយនឹងកីឡាករខ្មែរយើងទេតែបើចង់យកគេមកវាយនៅខ្មែរមែនតែនតើតៃលពូហ៊ានចំណាយលុយផ្ទាល់ខ្លួនដើម្បីនាំយកបួខៅមកវាយសម្រាប់ក្មួយៗគិតថាកីឡាករដែលអាចវាយជាមួយនឹងបួខៅបានមានតែព្រំសំណាងទេក្មួយសំតោបើសិនជាក្មួយនិយាយលើសលុះត្រង់ណាហើយបងប្រុសស្រីចន្ទថនក៏ឆ្លើយតបវិញថាវាយនៅប្រទេសណាក៏បានដែរឲ្យតែឈ្នះបួខៅហើយបងនឹងប្រកាសឲ្យបងប្អូនកីឡាករប្រដាល់គុនខ្មែរព្យាយាមឡើងរកគូប្រកួតឲ្យបាន
សម្រាប់ខ្ញុំពេលនេះដូចជាមិនទាន់មានកីឡាករខ្មែរណាដែលអាចសង្ឃឹមឈ្នះបួរខាវទេតែបើថ្ងៃខាងមុខការប្រកួតក្នុងស្រុករបស់កីឡាករកម្ពុជាយើងមានតម្លៃខ្លួនប្រសើរជាងនេះហើយខាងសហព័ន្ធយកចិត្តទុកដាក់ដល់កីឡាករនិយាយរួមពង្រឹងការហ្វឹកហាត់វិន័យរបបអាហារនោះថៃមិនអាចទៅរួចជាមួយយើងនោះទេព្រោះយើងជាម្ចាស់ក្បាច់គុណថៃជាចៅលួចជ័យយោក្បាច់គុណខ្មែរជាអមតៈបងប្អូនពីមុនក៏មានបងប្អូនខ្មែររបស់យើងគាំទ្រសរសើរបួខៅនឹងច្រើនដែរតែហេតុអ្វីបានជាបួខៅបែរទៅជាមានអត្តចរិតបែបនេះទៅវិញតោះថ្ងៃនេះខ្ញុំនាំបងប្អូនទៅមើលឃ្លីបមួយគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនគាត់អាចជាអ្នកនៅពីក្រោយបួខៅតែម្ដងដែលបានជួយយឹតយងបួខៅតាំងពីដំបូងពោលគឺតាំងពីគេមិនទាន់មានឈ្មោះនៅក្នុងសង្វៀនប្រដាល់នឹងតែម្ដងចាស់សាក់សាក់អុយសេបអុយសាសាអុយសាសាអុយសាសាសាបងប្អូននេះគឺជាក្លឹប OSM ឬក៏រាជាដំណឿនសង្ហាមួយថៃអាកាដេមីគឺជាទីវឹកហាត់ប្រចាំរបស់កីឡាករបួខៅហើយបរិសុទ្ធដែលនៅឆោក្បែរបួខៅនឹងឯងគឺជាម្ចាស់របស់ក្លឹបនេះគាត់បាននិយាយនៅក្នុងបទសម្ភាសន៍នោះថាគាត់បង្កើតក្លឹបនឹងមកដោយសារតែបួខៅតែម្ដងពីព្រោះពីមុនណាថៃមានកីឡាករម្នាក់ដែលល្បីឈ្មោះគឺខៅសៃហ្គាឡាក់ស៊ីប៉ុន្តែអស់ពីគាត់ទៅគ្មាននរណាគេអាចវាឈ្នះបរទេសធ្វើឲ្យល្បីបានឡើយពីមួយថ្ងៃទៅមួយថ្ងៃមួយថៃក៏ចេះតែសាបទៅសាបទៅគាត់មិនចង់ឲ្យកីឡាករមួយថៃคล้ายទៅជាសិល្បៈប្រចាំប្រទេសជាតិសាសដតៃនោះទេអូកន្លែងនេះខ្ញុំសូមអានម្ដងទៀតគាត់មិនចង់ឲ្យកីឡាមួយថៃคล้ายទៅជាសិល្បៈប្រចាំប្រទេសរបស់ជាតិសាសដតៃនោះទេអូមើលការកាត់របស់គេផងបងប្អូនពេលដែលបានជួបបួខៅមុនដំបូងគាត់បានឃើញពីសមត្ថភាពរបស់គេហើយគាត់ក៏ចាប់ផ្ដើមឧបត្ថម្ភសពគ្រប់បែបយ៉ាងដល់បួខៅនិងកីឡាករមួយថៃតាំងពីពេលនោះមកគាត់និយាយថាយើងត្រូវសំងំកសាងហេរ៉ូថ្មីរហូតយើងអាចដោះខាត់បួខៅឲ្យคล้ายទៅជាម្ចាស់ខ្សែក្រវ៉ាត់លំដាប់លោកតំណាងឲ្យប្រទេសជាតិទាំងមូលបានគឺផ្ដើមចេញពីរឿងតូចតូចទាំងអស់នេះឯងចាប់តាំងពីពេលនោះមកមួយថៃក៏ផ្ទុះល្បីក្តុងក្តាំងទូទាំងពិភពលោកតែម្ដងអញ្ចឹងសួរថាតើបុរសម្នាក់ហ្នឹងគឺជាអ្នកណាគេបាទបុរសម្នាក់ហ្នឹងមិនមែនជាបុគ្គលធម្មតាទេអ្នកទាំងអស់គ្នាគាត់ឈ្មោះបូរីសប៊ីរុមបាឌីតឈ្មោះក្រៅគឺខុនតេគឺជាទាយាទជំនាន់ទី4នៃត្រកូលអ្នកមុខជំនួញថៃដ៏ធំមួយគឺគ្រួសារប៊ីរុមបាឌីតនឹងឯងគ្រួសារនេះគឺជាម្ចាស់មុខជំនួញឆ្អឹងកងរបស់សេដ្ឋកិច្ចប្រទេសថៃតែម្ដងពិសេសនោះគឺការបង្កើតរោងចក្រផលិតស្រាបៀរដំបូងគេរបស់ប្រទេសថៃដែលមានឈ្មោះថាសិង្ហាបៀរនឹងឯងគេគឺសថៃពាន់លានទៅហើយបងប្អូនហើយគាត់បានបន្តទៀតថាក្មេងៗដែលមានសមត្ថភាពខ្លាំងៗនៅប្រទេសថៃមិនខ្វះនោះទេស្ទើរតែគ្រប់វិស័យតែម្ដងតែពេលខ្លះគ្នាខ្វះលទ្ធភាពមិនមានការទំនុកបំរុងនានានៅក្នុងការហ្វឹកហាត់ឲ្យបានត្រឹមត្រូវទើបយើងមិនអាចចេញទៅក្រៅប្រទេសបានអញ្ចឹងបើយើងមានលទ្ធភាពហើយយើងអាចជួយពួកគេដែលមានសមត្ថភាពពិតប្រាកដប្រទេសថៃនឹងកាន់តែមានមុខមាត់នៅលើឆាកអន្តរជាតិហើយសេដ្ឋកិច្ចជាតិនឹងកាន់តែរីកចម្រើនដូចគ្នាអញ្ចឹងយើងឈ្នះគឺឈ្នះទាំងអស់គ្នាមិនអញ្ចឹងទេអញ្ចឹងការលូកដៃរបស់បងប្រុសអុកញ៉ាស្រីចន្ទថនខ្ញុំគិតថាអាចខ្លាចទៅជាគំរូមួយដ៏ល្អដល់បងប្រុសបងស្រីអ្នកដែលមានលទ្ធភាពដតៃទៀតនៅក្នុងសង្គមយើងនាពេលបច្ចុប្បន្នឲ្យងាកមកចាប់អារម្មណ៍ជួយយឹត
ជួយយងលើវិស័យទាំងអស់នេះឲ្យបានម្នាក់មួយដៃម្នាក់មួយជើងចង្កឹះមួយបាច់គេកាច់មិនបាក់នោះទេបងប្អូនឆ្នាំនេះខ្មែរនឹងកាន់តែល្បីក្តុងក្តាំងជាក់ជាពុំខានហើយវាក៏ជាមោទនភាពរបស់ខ្មែរទូទាំងពិភពលោកដែរបាទមួយរយៈក្រោយនេះតាមសង្កេតមើលថៃប្រហែលជាប៉ះពាល់អារម្មណ៍ខ្លាំងហើយទើបផ្ទុះការខឹងសម្បាទប់លេងជាប់បែបនេះព្រោះតាំងពីចុងឆ្នាំ2022មកខ្លួនបានបាក់ស្បាតអស់ជាច្រើនលើកជាច្រើនសារដោយសារកម្ពុជារាប់តាំងពីរឿងអង្គបការរំដួលដែលជាប់លេខ1ទាំងដែលឆ្នាំកន្លងមកការដែលខ្លួនបានឈ្នះហ្នឹងគឺជាប្រភេទអង្គនាំចូលពីប្រទេសខ្មែរដែរសោះហ្នឹងហើយរឿងគុនល្បុក្កតោចូលជាសម្បត្តិបេតិកភណ្ឌអរូបីមនុស្សជាតិរបស់អង្គការ UNESCO មុនមួយថៃដែលមិនដឹងថាពេលណាបានចូលទេថែមទាំងកីឡាករគុនខ្មែរធឿនធីរ៉ាបានយកឈ្នះស្ដេចកីឡាករផ្នែកប្រដាល់គុនថៃសៃយុកត្រឹមតែទឹកទី1ហើយសុកសុកកម្ពុជាមកធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមថែមទាំងបានលុបចោលវិញ្ញាសាកីឡាប្រដាល់មួយថៃរួចជំនួសដោយកីឡាគុនខ្មែរដោយសារតែពួកគេមានអំណួតតាំងពីយូរណាស់មកហើយថាខ្លួនគឺជាខ្លាគឺជានាគប្រចាំអាស៊ានអញ្ចឹងគ្មានណាអាចយកឈ្នះខ្លួនបានទេលើគ្រប់វិស័យអញ្ចឹងការដែលមានទំនុកចិត្តលើខ្លួនឯងមិនមែនជារឿងមិនល្អទេបងប្អូនយើងនឹងមិនអាចអ្វីបានទាំងអបបើសិនជាយើងធ្វើអ្វីមួយមិនមានទំនុកចិត្តលើខ្លួនឯងប៉ុន្តែកុំឲ្យវាជ្រុលពេកជ្រុលរហូតដល់មានអំណួតនឹងហើយហើយបែរទៅជាមើងងាយចិត្តសាសអ្នកដតីទង្វើបែបនេះវាមិនបានធ្វើឲ្យពិភពលោកមើលទៅអ្នកថ្លៃថ្នូរដោយអ្វីដែលអ្នកគិតនោះទេទង្វើរបស់ Channel Thai និងជនជាតិថៃមួយចំនួនដែលចេញវីដេអូហើយនឹងនាំគ្នាមកខមមិននៅក្នុងវីដេអូរបស់ខ្ញុំភ្លោកទឹកភ្លោកដីខ្ញុំចាត់ទុកថាវាដូចជាក្មេងលេងដីអញ្ចឹងនិយាយគ្មានមូលដ្ឋានប្រវត្តិសាស្ត្រច្បាស់លាស់កាន់តែប្រកាន់កាន់តែជជែកវែកញែកគុណខ្មែរនឹងកាន់តែល្បីអន្តរជាតិគេកាន់តែស្គាល់ច្បាស់ហើយនឹងចាប់អារម្មណ៍កាន់តែខ្លាំងខ្ញុំគ្មានពេលឆ្លោះគ្នាតបតអត់ប្រយោជន៍ជាមួយនឹងពួកអ្នកទេអន្តរជាតិមិនមែនជាមនុស្សឆោតទេអ្នកនិយាយអ្វីគេក៏ជឿតាមអ្នកនោះទេពួកគេនឹងចុះមកស្វែងរកផតតាងនានានិងឆ្លើយតបទៅនឹងសំណួរដ៏ក្តៅកគុកមួយថាតើកីឡាគុនខ្មែរមានប្រភពតាំងពីពេលណាមានសិលាចារឹកនិងផុសតាងប្រវត្តិសាស្ត្របញ្ជាក់ច្បាស់លាស់ឬទេនៅក្នុងសតវត្សទីប៉ុន្មានហើយនៅពេលនោះជនជាតិសៀមមានហើយឬនៅមានសត្វមិនខ្លាចភ្លើងនោះទេបើអ្នកកាន់តែប្រកែកតវ៉ាអ្នកមិនខុសអីពីការជីករុនដៅកប់ខ្លួនឯងនោះឡើយចុងក្រោយខ្ញុំចង់បន្ថែមបន្តិចទៀតប្រាសាទបុរាណនានាដែលជាស្នាដៃរបស់ដូនតាខ្មែរយើងបានឆ្លាក់នៅផតតាំងប្រវត្តិសាស្ត្រដែលមិនអាចប្រកែកបានមិនមែនដូចប្រាសាទនៅប្រទេសអ្នកខ្លះយកតែថ្មមកតម្រៀបគ្នាហើយហៅថាប្រាសាទដែរនោះទេហើយនៅក្នុងការប្រយុទ្ធវិញខ្មែរក៏មិនដែរចាញ់សៀមងាយងាយដោយអ្នកបាននិយាយនោះទេតែសម័យដែលប្រទេសខ្ញុំចុកខ្សោយដោយសារតែសង្គ្រាមផ្ទៃក្នុងដោយសារតែកើតការច្បាំងគ្នាឯងមិនចេះចប់មិនចេះហើយទើបអ្នកអាចប្រើប្រាស់ល្បិចលួចចូលមកវិឆ្នះខ្មែរបានទេតើមែនអត់ជាង400ឆ្នាំដែលដែនដីខ្មែរស្ថិតនៅក្រោមដៃរបស់អ្នកតើអ្នកបានយកអ្វីទៅខ្លះទាំងទ្រព្យសម្បត្តិវប្បធម៌កំណត់ត្រាសាស្ត្រាស្លឹករឹតទាំងអ្នកចេះដឹងអ្នកប្រាជ្ញរបស់ខ្មែរដែលមានសមត្ថភាពក៏អ្នកដឹកជញ្ជូនទៅដែរហើយអ្នកយកទៅកែប្រែជារបស់ខ្លួនទើបធ្វើឲ្យមានលក្ខណៈទ្រង់ទ្រាយប្រហាក់ប្រហែលគ្នាដូចសពថ្ងៃនឹងឯងហើយចុងក្រោយអ្នកបែរជាមកចោតម្ចាស់ដើមថាជាអ្នកចម្លងកូពីពីអ្នកទៅវិញនេះបើអាចយកទាំងសិលាថ្មធំធំទាំងអស់នោះទៅបានណាប្រហែលជាអ្នកយកទៅទៀតតែសិលាទាំងអស់នោះមានទម្ងន់រាប់សិបតោនពិបាកក្នុងការយក
ចង់បំផ្លាញក៏ពិបាកបំផ្លាញព្រោះអីមានរាយពាសពេញផ្ទៃប្រទេសរបស់កម្ពុជាតាំងពីដើមមកខ្មែរមិនដែលចង់បានអ្វីដែលជារបស់ថៃនោះទេតាំងពីកីឡាមួយថៃទំនៀមទម្លាប់ប្រពៃណីបុរាណរបស់ថៃឧបករណ៍ភ្លេងបុរាណនានារបស់ថៃយកចោះថៃចោះបើសិនជានឹងពិតប្រាកដថាជារបស់ដើមរបស់អ្នកព្រោះជនជាតិខ្មែរក៏មានរបស់ផ្ទាល់ខ្លួនដែលមានប្រវត្តិរាប់រយឆ្នាំល្អស្រាប់ទៅហើយហេ៎ពូលของขึ้นហេ៎មានไฟมั้ยเนี่ยครับก็เขามีสิทธิ์ของเขาเราพูดอะไรไม่ได้อันนั้นก็ส่วนของเขามันเป็นของเอเชียระดับเอเชียเราไม่จะพูดถึงเราจะพูดถึงนู่นโอลิมปิกเอ็นปีกใช่ไหมระดับนู่นของเขาที่เขาจะมีสิทธิ์ของเขาเขาเรื่องของเขาเราไม่พูดถึงอัพชูยูเอาไปไหนก็เอาไปเลยแต่ของเขาออริจินอลไทยแลนด์ก็นับวันอยู่แล้วไม่ใช่เรียนอย่าไปฟังยันคิกยันที่เดียวอย่าไปซีเรียสทุกอย่างเราอยู่ที่ความเราของเรามันดีอยู่แล้วใช่มั้ยว่าของเราดีแล้วอย่าไปซีเรียสของเรามันมีปั๊บๆเตะปากเฮ้ยต้องเอาหัวเข้ามาใกล้ๆปุ๊บเห็นมั้ยมาปุ๊บออกมาปุ๊บเราបាទអត្ថបទនេះនាំមកជូនបងប្អូនដោយ DR Professional អបអសាទរសម្រាប់សាខា DR Professional សាខាបឹងស្នោដែលយើងបើកដំណើរការរហូតមកដល់ពេលនេះគឺឆ្នាំទី3គម្រប់ខួប3ឆ្នាំទៅហើយយេបាទអរគុណច្រើនមែនទែនបងប្អូនដែលគាំទ្រ DR Professional គ្រប់សាខាជាពិសេសគឺសាខាបឹងស្នោតែម្ដងតាំងពីថ្ងៃដំបូងរហូតមកដល់ពេលនេះគឺមានភ្ញៀវណែនណែនដំណើរការទៅជារឿយរឿយតែម្ដងពួកយើងក៏មិននឹកស្មានថាគ្រប់សាខារបស់ពួកយើងគឺទទួលបានការគាំទ្រពីបងប្អូនណែនណាន់តាន់តាប់ដូចពេលនេះដែរសង្ឃឹមថាបងប្អូននឹងបន្តការគាំទ្រ DR Professional គ្រប់សាខាក៏ដូចជាសាខាបឹងស្នោពួកយើងនឹងខិតខំប្រឹងប្រែងពង្រឹងសេវាកម្មពង្រឹងតម្លៃហើយនឹងគុណភាពជូនបងប្អូនប្រជាពលរដ្ឋខ្មែរពួកយើងតែងតែយកចិត្តទុកដាក់ទៅលើសម្រស់ការជឿទុកចិត្តរបស់បងប្អូនហើយជាពិសេសគឺសុខភាពហៅប៉ៅប្រាក់របស់បងប្អូននៅក្នុងការចំណាយទៅលើការថែរក្សាសម្រស់រូបរាងកាយរបស់បងប្អូនបាទបងប្អូនដែលមានទីលំនៅនៅម្ខាងផ្លូវជាតិលេខ1ឬក៏ខាងម្ដុំបុរីបឹងស្នោអីហ្នឹងគឺបងប្អូនអាចទំនាក់ទំនងបានមកសាខា DR Professional សាខាបឹងស្នោនៅតាមលេខទូរស័ព្ទដែលលោតនៅលើវីដេអូនេះបានហើយជួបគ្នានៅវីដេអូឃ្លីបក្រោយៗទៀតចំណុចស្អាតរបស់យើងបាន5ថ្ងៃហ្នឹងណាហើយ5ថ្ងៃរបស់គេគឺមានការហើមជួមអីគេស្អីទៅគឺសាច់ចំណុចរបស់គេស្អាតល្អអ្នកនរគ្នាតែសម្រាប់អ្នកដែលគាត់សួរថាចំណុចខ្ពស់ធ្វើបានអត់ចា៎នេះគឺជារូបក្រោយគេក្រោយការវះកាត់រយៈពេល3ខែអ្នកនរគ្នាខាងក្រោមនេះគឺរូបគាត់មុនធ្វើឃើញចំណុចគាត់ខ្ពស់ស្រាប់ហ៎ហើយខាងលើនេះគឺចំណុចដែលគាត់ធ្វើបាន3ខែហើយអ្នកនរគ្នាឃើញអត់យើងយកខ្ពស់ជាងធម្មជាតិតែ 30% ស្អាតបដូរមុខសាហាវអ្នកនរគ្នាឃើញឃើញមុខយើងចេញមកគឺសូសិចស៊ីហ្មងចាស្អាតរបៀបស្អាតបែបតាក់ទាញចាតាក់ទងមួយធ្គាមគឺជាមួយគឺជា concept មួយនៅក្នុងកញ្ចប់ V-shape តាអញ្ចឹងការសម្រេចចិត្តវះកាត់ឬក៏ចាក់តោះតាយើងមកឆែកមើលសិនឥឡូវកុំឲ្យខានពេលនោះយើងមកមើលជាមួយនឹងវីដេអូនៃការចាក់បង្រួមសាច់ដុំធ្គាមណាចាទឹកសម្រាប់ការចាក់សាច់ដុំហ្នឹងនៅពេលដែលចាក់ក្រោយចាក់3សប្តាហ៍គឺធ្គាមយើងចាប់ដើមរួមតូចហើយសម្រាប់ផលប៉ះពាល់គឺអត់មានទេទាំងអស់គ្នាព្រោះនៅពេលដែលយើងចាក់ជាមួយខែមួយហ្នឹងគឺទៅតែបង្រួមតែសាច់ដុំទេហើយវានឹងត្រឡប់មកវិញនៅពេលដែលយើងញ៉ាំរបស់រឹងរបស់ស្ពតឬក៏ការតាពីយូរនឹងត្រឡប់មកដូចដើមវិញ